ក្រុមកម្លាំងយោធាប្រជាពលរដ្ឋតាមដងផ្លូវ6នាក់ត្រូវបានអវុធហັດរេធនីភ្នំពេញបង្ក្រាបនៅថ្ងៃទី8ខែកក្កដាឆ្នាំ2022កម្លាំងមូលដ្ឋានអវុធហັດខណ្ឌសែនសុខរេធនីភ្នំពេញបានឃាត់ខ្លួនចំនួនសង្ស័យចំនួន6នាក់ជាបន្តបន្ទាប់បបួនករណីធ្វើសកម្មភាពដេញកម្លាំងយោធាយន្តម៉ូតូពីប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវនៅចំណុចផ្លូវ555ស្ថិតក្នុងភូមិសាតឹកថ្លាសង្កាត់តឹកថ្លាខណ្ឌសែនសុខ ក្នុងប្រតិបត្តិការនេះអាវុធហັດបានចាប់យកវត្ថុតាងរួមមានម៉ូតូចំនួន4គ្រឿងនិងដាវចំនួន1ដាវជនសង្ស័យទាំង6នាក់មានឈ្មោះទី1ឈ្មោះហេងប៊ុនណាក់ភេទប្រុសអាយុ17ឆ្នាំមករបរដឹកអីវ៉ាន់ស្នាក់នៅភូមិទឹកថ្លាសង្កាត់ទឹកថ្លាទី2ឈ្មោះតឹមដាវីនភេទប្រុសអាយុ16ឆ្នាំមករបរសិស្សស្នាក់នៅភូមិព្រៃទាសង្កាត់ចំចៅ៣ខណ្ឌពោសសានជ័យ ទី3ឈ្មោះខុនហេងប៊ុនធឿនភេទប្រុសអាយុ16ឆ្នាំមករបរសះស្នាក់នៅភូមិបរិញ100ខ្នងសង្កាត់ទឹកថ្លាទី4ឈ្មោះកេងសុកហេងភេទប្រុសអាយុ16ឆ្នាំមករបរសះស្នាក់នៅភូមិតាងួនសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យទី5ឈ្មោះសាំងគឹមងីភេទប្រុសអាយុ16ឆ្នាំមករបរឈៀងមាសស្នាក់នៅភូមិវិមានត្រង់សង្កាត់ក្រាំងធ្នង ពី6ឈ្មោះមីរថាភេទប្រុសអាយុ15ឆ្នាំមករបងមិនពិតប្រកបស្នាក់នៅភូមិប៉ប្រក់ខាងជើងសង្កាត់កាកាខណ្ឌពលសានជ័យ សមត្ថកិច្ចជំនាញមូលដ្ឋានឪវតហាត់ខណ្ឌសានសុកបានឲ្យដឹងថាកាលពីវេលាមោង3:00នាទីយប់ថ្ងៃទី8ខែកក្កដាឆ្នាំ2022ជនរងគ្រោះបានជិះម៉ូតូមួយគ្រឿងម៉ាក Dream C125 ពពណ៌ខ្មៅស៊េរី2020ពាក់ស្លាកលេខភ្នំពេញ 1AJ1047 មកវិហបអីលុះមកដល់មុខផ្ទះជួលស្រាប់តែមានជនសងសាយមួយក្រុមមានគ្នា8នាក់មជាបាយម៉ូតូ4គ្រឿងប្រដាប់ដោយដាវមួយដាវបានធ្វើសកម្មភាពកាប់ប្លន់យកម៉ូតូពីជនរងគ្រោះរួច រថក្រឹកខ្លួនបាត់អោះបន្ទាប់ពីការកម្លាំងមូលដ្ឋានអាវុធហត្ថខណ្ឌសានសុកបានចុះទៅដល់ទីតាំងធ្វើការស្រាវជ្រាវរហូតដល់វេលាម៉ោង13:00នាទីថ្ងៃទី8ខែកក្កដាឆ្នាំ2022កម្លាំងជំនាញអាវុធហត្ថខណ្ឌបានខាត់ខ្លួនជនសង្ស័យចំនួន4នាក់នៅចំណុចផ្លូវបេតុងភូមិដីថ្មីសង្កាត់គោឃ្លៀងខណ្ឌសានសុករួចក៏បន្តខាត់ខ្លួនបានចំនួន2នាក់ទៀតនៅចំណុចផ្សារទំនើប Eon 2 រីអាយបាក់ពួក២នាក់ទៀតដែលរត់គេចខ្លួនសមត្ថកិច្ចកំពុងស្រាវជ្រាវតាមចាប់ខ្លួនបន្តបច្ចុប្បន្នជនសង្ស័យទាំង6នាក់រួមនឹងវត្ថុតាងត្រូវបានបញ្ជូនទៅការិយាល័យប្រឆាំងបអលល្មើសព្រហ្មទណ្ឌកងរេខអាវុធហັດរេខធនីភ្នំពេញដើម្បីធ្វើការសាកសួរបន្ថែមនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់